ប្រវត្តិផ្លូវរថភ្លើងអាយ៉ាស្មាយិនមរតកបារាំងរបស់ខេត្តបាត់ដំបងដែលមានអាយុកាលជាង90ឆ្នាំដំបូងឡើយប្រព័ន្ធផ្លូវដែករបស់កម្ពុជាត្រូវបានសាងឡើងដោយរដ្ឋអំណាចអាណានិគមនយោបាយបារាំងនៅទសវត្សរ៍ឆ្នាំ1930ផ្លូវដែកទី1ភាគខាងជើងមានប្រវែង386គីឡូម៉ែត្រភ្ជាប់ពីទីក្រុងភ្នំពេញទៅនឹងទីប្រជុំជនប៉ោយប៉ែតក្នុងខេត្តបន្ទាយមានជ័យនិងព្រំប្រទល់ថៃកាត់តាមខេត្តពោធិ៍សាត់នៅឆ្នាំ1942ផ្នែកចុងក្រោយនៃផ្លូវដែកនេះត្រូវបានភ្ជាប់ជាមួយនឹងបណ្ដាញផ្លូវដែករបស់ប្រទេសថៃជាការពិតកម្ពុជាចាំបាច់ណាស់ត្រូវការបង្កើតហេដ្ឋារចនាសម្ព័ន្ធគ្រប់ទីកន្លែងទូទាំងខេត្តក្រុងនៃប្រទេសកម្ពុជាព្រោះថាផ្លូវរថភ្លើងគឺជាមធ្យោបាយដឹកជញ្ជូនដ៏សំខាន់ទាំងការដឹកជញ្ជូនអ្នកដំណើរនិងទំនិញគ្រប់ប្រភេទកាត់តាមប្រទេសនិងឆ្ពោះទៅកាន់កំពង់ផែក្រៅប្រទេសក្រៅអំពីនោះផ្លូវដែកបានចូលរួមកាត់បន្ថយគ្រោះថ្នាក់ចរាចរណ៍និងចំណេញពេលវេលាទៀតផងក្នុងនោះដែរខេត្តបាត់ដំបងក៏មានផ្លូវដែកចំនួន2កំណាត់ដែរគឺបាត់ដំបងពោធិ៍សាត់មានប្រវែង107គីឡូម៉ែត្រនិងមួយខ្សែទៀតបាត់ដំបងបន្ទាយមានជ័យមានប្រវែង113គីឡូម៉ែត្រនៅពេលបច្ចុប្បន្នប្រទេសកម្ពុជាមានផ្លូវដែកចំនួន2ខ្សែគឺខ្សែទី1ចេញពីភ្នំពេញទៅក្រុងប៉ោយប៉ែតមានចម្ងាយ386គីឡូម៉ែត្រត្រូវបានសាងសង់ពីឆ្នាំ1929ដល់ឆ្នាំ1942និងខ្សែទី2ចេញពីភ្នំពេញទៅកំពង់ផែសមុទ្រក្រុងព្រះសីហនុមានចម្ងាយ266គីឡូម៉ែត្រត្រូវបានសាងសង់ពីឆ្នាំ1960ដល់ឆ្នាំ1969ចំពោះអត្ថបទព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា